ប្អូននេះគឺជាអនាគតប្រពន្ធរបស់មេខ្ញុំចំណែកឯផ្ទះកំពុងតែជួលនេះគឺជាផ្ទះដែលមេខ្ញុំចំណាយលុយ15000ដុល្លារដើម្បីធ្វើផ្ទះជូនអ៊ំខ្ញុំចង់សួរសំណួរមួយដែលចាក់ដោតណានៅពេលដែលមេខ្ញុំអត់ទាន់មានប្រពន្ធគឺមេខ្ញុំសុខចិត្តយកលុយទាំងម៉ឺនទាំងម៉ឺនដើម្បីធ្វើផ្ទះជូនបងបងវីរៈកងទ័ពក៏ដូចជាអ៊ំហើយនៅពេលដែលមេខ្ញុំបានចាយធ្វើជាប្រពន្ធភរិយាតើចាយហ៊ានចំណាយលុយដើម្បី មេ ធ្វើ ស្រីមេស្រី មេស្រីហ៊ានចំណាយលុយដើម្បីធ្វើផ្ទះជូនបងបងរះកងទ័ពអត់សំណួរចេញពីចិត្ត ហ៊ានបើសិនជាយើងអនាគតទៅរីកចម្រើនយើងនឹងយកលុយដែលយើងចំណេញពីផលិតផលដែលយើងលក់ផលិតផលកំណត់សម្រាប់ហ្នឹងយើងយកលុយដែលចំណេញមកជួយអមអមរយៈកងតតែខ្វះខាត OK គឺមិនចម្លើយបាទបាទគឺពីអេបេដងរបស់ខ្ញុំនិងជាអនាគតរបស់ខ្ញុំគាត់និយាយបាទពាក់ព័ន្ធទៅនឹងថាបើសិនជាការលក់កំណត់សម្រាប់យើងលក់បានចំណេញយើងមានបានយើងនឹងបន្តការជួយនឹងទៀតបាទពុកម៉ែបងខ្ញុំសូមលើកឡើងតិចដោយសារតែគាត់មានបេះដូងបែបហ្នឹងហើយទើបគាត់និងខ្ញុំខ្លាយជាគូនឹងគ្នាបើសិនជាគាត់មិនមានបេះដូងបែបហ្នឹងក៏មិនអាចខ្លាយជាបេះគូនឹងគ្នាដែរបាទទីក្រុមការងាររបស់ខ្ញុំគាត់តែងតែលើកឡើងគាត់ថាហើយខ្លាចពេលដែលខ្ញុំមានគូទៅខ្លាចថាចិត្តបេះដូងមិនដូចខ្ញុំបាទអញ្ចឹងគឺទេវតារុញឲ្យបណ្ដោយព្រំលិខិតចាឲ្យហ្មងបាទ កំណត់ ចាឲ្យបាទកំណត់ថា មែនអត់ គាត់គឺជាមនុស្សស្រីដែលដែលដែលស័ក្តិសមនឹងចូលរួមនៅក្នុងជីវិតរបស់ខ្ញុំដើម្បីបង្កើតភាពរីកចម្រើនជាពិសេសគឺជួយដល់សង្គមជាតិOK អញ្ចឹងខ្ញុំខ្ញុំសូមបកស្រាយប៉ុណ្ណឹងហើយក៏អរគុណអូនអរគុណខ្លាំងមែនទែនដែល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 ព្រមចូលមកហើយគឺយើងបាក់ចិត្តនៃការជួយសង្គមជាតិជាមួយគ្នាOK ឥឡូវពីអនឯងបន្តទៅចុះបាទ ខ្ញុំគាត់តែចង់និយាយជាបងប្អូនរាល់ថ្ងៃបងប្អូនឃើញជាក់ស្ដែងឯងមេម្ចាស់ប្រេនកំណត់សម្រស់ជាអ្នកណាហេតុអ្វីក៏គាត់សបោលុយដល់ជួយអ្នកដែលអត់ជាពិសេសធ្វើផ្ទះជូនបងប្អូនរះកងទ័ពឥឡូវធ្វើឲ្យជូនអ៊ំមួយឯងបងប្អូននៅថ្ងៃទី1ខែ1ឆ្នាំ2026មេនៅបន្តធ្វើជូនមួយទៀតចាមេស្រីមកមានអារម្មណ៍មិនដែរបានប្តីមិនមែនជាអ្នកមានខ្លាំងតែមានទឹកចិត្តដើរជួយមានអារម្មណ៍មិនដែរកន្លែង មានអារម្មណ៍ថាសប្បាយចិត្តព្រោះអីខ្ញុំគ្រប់គ្រងពេល បាទ ចឹង បានបុណ្យទាំងអស់គ្នាហើយក៏ជូនបុណ្យទៅដល់បងប្អូន បាទ ក៏ដូចជាគុំត្រូវកំណត់សម្រស់ក៏ដូចជាតំណាងចែកចាយទូទាំងប្រទេសសម្រាប់បងប្អូនអ្នកដែលតាមសារបងប្អូនគុំត្រូវកំណត់សម្រស់អត់ខុសទេរាល់ថ្ងៃនេះការរកស៊ីមួយនេះគឺមេមិនផ្ដោតក្នុងការមានបានតែម្នាក់ឯងទេគឺផ្ដោតក្នុងការជួយសង្គមជួយអ្នកដែលអត់សំខាន់គឺផ្ដល់ឱកាសការងារជូនបងប្អូនរាល់ថ្ងៃនេះក្រុមការងារនៅជាមួយមេគឺច្រើនមិនមែនមានតែអ្នកថតទេណាមានអ្នកអត់ថតហើយការងារខ្លះគឺគាត់អត់បានធ្វើគឺមេឲ្យប្រាក់ខែដូចគ្នាអញ្ចឹងសង្ឃឹមថាបងប្អូនចូលរួមគាំទ្រកំណត់សម្រស់មួយខ្លងនេះ15000ទិញតាមផ្សារមួយខ្លង15000បងប្អូនកាត់តំណាងយកទៅលក់ក៏បានដែរអញ្ចឹងណាមេ បាទបាទ ហើយសម្រាប់កូនចៅមេ ចាប់ពី5ឡូទៅយើងចុះលក់ឲ្យដល់កន្លែងហើយប្រមូលឲ្យទៀត បាទបាទហើយចង់ជែកជែករាល់ថ្ងៃមេអត់ដែរអូទេសម្រាប់តំណាងចែកចាយមេគឺគាត់មានឡានច្រើនច្រើនអ្នកមែនតើដែលរក ថ្ងៃទី3គឺយើងនឹងបង្ហាញភាពជោគជ័យរបស់តំណាងចែកចាយដែលចូលរួមជាមួយកំណត់សម្រាប់ត្រឹមរយៈពេល1ឆ្នាំកន្លះ ហើយបញ្ជាក់ជូនបងប្អូនអត់មានសំដែងទេណាព្រោះអីមេខ្ញុំគាត់អត់ចូលចិត្តចេញឡានចេញអីទេកាត់តាំងពីដើមមកបងគាត់ចូលចិត្តអ៊ូតរឿងធ្វើប៉ុនក៏ប៉ុន្តែគាត់អត់អ៊ូតទេរឿងចេញឡានសំបីតឡានគាត់ទិញក៏គាត់ដែរទៅថតផុសទេនឹងជាការពិតចឹងសង្ឃឹមថាពុកម៉ែបងប្អូនគ្រប់ត្រកំណត់ស្នោះទាំងអស់គ្នាដើម្បីភាពរីកចម្រើនទាំងអស់គ្នាបាទមេមានអីចង់បន្ថែមតិចទៀតទេមេ គ្រាន់តែអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រកំណត់សម្រាប់រហូតដល់ខ្ញុំមានថ្ងៃហ្នឹងហើយឥឡូវគឺខ្ញុំជួបដៃគូជីវិតដ៏ល្អអត់ខ្ចោះបាទនិយាយរួមទៅគឺខ្ញុំនឹកស្មានដល់ខ្លួនឯងថាអាចមានថ្ងៃហ្នឹងទេហើយក៏ជូនបងអ៊ំសុខភាពល្អរកស៊ីទទួលទានមានបានហើយនឹងថែរក្សាផ្ទះនេះឲ្យបានគង់វង្សបាទរស់នៅដល់សុខដុមរមនាជាមួយបាទប្រពន្ធនិងកូនរបស់គាត់និងចៅលើចៅស្រីមួយទៀតដែលគាត់មើលបាទប្រចាំថ្ងៃនេះ ឥឡូវមកនេះក៏យើងឧបត្ថម្ភជូនគាត់មួយលានដែរហើយឲ្យកំណត់សម្រាប់គាត់រហូតដល់ទៅ8ឡូទុកឲ្យគាត់អាចលក់ចំណេញយកអលក់យកលុយចោះ8ឡូបាទអរគុណបាទអរគុណបាទអរគុណ បាទអរគុណច្រើន